លកស៊ុបនីជាចំការទំពຽງបារាំងស្ថិតនៅក្នុងស្រុករតនមណ្ឌលខេត្តបាត់ដំបងបានមានប្រសាទថាសម្រាប់ការដំដោះដំណាំទំពຽງបារាំងគឺមានភីបខុសផ្លាយពីដំណាំដតីដែលវាជាប្រភេទដំណាំអាចផ្តល់ផលបានច្រើនជាប្រចាំថ្ងៃនិងមានរយៈពេលយូរនិយាយជារួមគឺធ្វើការដំដោះតែម្ដងប៉ុន្តែអាចទៅទៅបានផលច្រើនដងប្រសិនបើការដំដោះការមើលថែទាំត្រូវបានធ្វើឡើងស្របតាមបច្ចេកទេសត្រឹមត្រូវ ខណៈដែលដំណាំប្រភេទនេះមានដំណ័យថ្លៃលោកបន្តថាទីផ្សាររបស់តុងពាំងបារាំងគឺមានភាពទូលំទូលាយมันពិបាកលុនោះទេទាំងតម្រូវការក្នុងស្រុកនិងប្រតិចិត្តខាងដែលទីផ្សារក្នុងស្រុកយើងមានបោះដុំនៅខាងទីផ្សារខេត្តបាត់ដំបងសិមរាបកំពង់ធំពោធិសាត់ប្រសេះហនុជាពិសេសគឺរាជធានីភ្នំពេញដែលគេតែងយកទៅលក់បន្តច្រើនម្ចាស់ចំការរុកនេះបញ្ជាក់ថា ទំពាំងបាយរាំង1គីឡូក្រាមអាចលក់បានចន្លោះពី11000រៀលទៅ13000រៀលអាស្រ័យទៅតាមរដូវកាលបច្ចុប្បន្នចំការទំពាំងបាយរាំងយើងមានទំហំប្រមាណ4ហិកតាដែលយើងអាចប្រមូលផលបានប្រមាណពី70ទៅ80គីឡូក្រាមក្នុងមួយថ្ងៃសម្រាប់ដី1ហិកតាការប្រមូលផលនេះដែរយើងអាចប្រមូលបានរៀងរាល់ថ្ងៃដែលអាចប៉ាន់ស្មានបានថានៅក្នុងមួយខែអាចសល់បាន3000ដុល្លារ ហើយក្រោយពីការទួតទាត់ថ្លៃឈ្នួលផ្សេងផ្សេងខណៈដែលចំការទំពាំងបារាំងមួយនេះក៏បានផ្ដល់កងងារដល់កម្លាំងកម្មការមើលថែចំនួន7នាក់ពពាន់តែនឹងកាត់ដំដោះវិញត្រូវបានម្ចាស់ចំការរូបនេះបញ្ជាក់ឲ្យដឹងថាជាដំងគេត្រូវការបណ្ដោះកូនពីទៅ3ខែសិនហើយដីដែលនៅទំនេរអាចដាំអអ្វីផ្សេងติดបានសម្រាប់ពូចនេះគេបណ្ដោះទុកកាន់តែធំកាន់តែងាកដាំនៅក្នុងរយៈពេលខ្លី ហើយគេអាចຕົកប្រមាណពី2ទៅ5ខែទើបអាចទៅទទួលផលបានពុលគឺបន្ទាប់ពី7ខែវាអាចដោះពន្លកនឹងកាត់ឫបានហើយអាយុតំពាំងអាចដល់ទៅ15ទៅ20ឆ្នាំ